ពីជំងឺដង្កាត់ផ្សេងៗ ប្រជាពលរដ្ឋរងគ្រោះដោយសារខ្យល់កន្ត្រាក់16គ្រួសារទទួលបានអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀង នេះសប្តាហ៍កន្លងទៅនេះឯកឧត្តមពេញពោធិ៍សាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានចាត់ឲ្យលោកស្រីជួនសវណ្ណរីប្រធានគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាក្រុងបាវិតនិងសហការីបានចុះសួរសុខទុក្ខនិងនាំជោគអំណោយមនុស្សធម៌របស់សាខាចែកជូនដល់គ្រួសារដែលរងគ្រោះដោយសារខ្យល់កន្ត្រាក់កាលពីល្ងាចថ្ងៃទី13ខែឧសភាឆ្នាំ2025ចំនួន16ខ្នងធ្ងន់ចំនួន4ខ្នងមួយជុំ3ខ្នងស្រាល9ខ្នងនៅភូមិតាពៅសង្កាត់បាវិតក្រុងបាវិតក្នុងឱកាសនោះលោកស្រីជួនសវណ្ណរីបាននាំយកនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដែលជានិច្ចការសម្ដេចតែងតែគិតគូរពីសុខទុក្ខនិងជំរុញឲ្យមានការដោះស្រាយបញ្ហានានារបស់បងប្អូនប្រជាពលរដ្ឋគ្រប់ពេលវេលានិងគ្រប់ទីកន្លែងព្រមទាំងសម្ដែងនៅការសោកស្ដាយចំពោះការខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងបង្កដោយគ្រោះធម្មជាតិដែលនឹកស្មានមិនដល់ទន្ទឹមនឹងនេះលោកស្រីក៏ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នខ្ពស់ពីសុវត្ថិភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារដោយត្រូវបិទទូរទស្សន៍ទូរស័ព្ទរកកន្លែងដែលមានសុវត្ថិភាពនៅពេលមានភ្លៀងធ្លាក់ដែលងាយនឹងបង្កឲ្យមានគ្រោះថ្នាក់ដោយសាររន្ទះឬខ្យល់កន្ត្រាក់ត្រូវមើលថែទាំកូនចៅឲ្យបានល្អជាពិសេសក្មេងតូចៗកុំឲ្យលេងទឹកដែលអាចបង្កឲ្យមានគ្រោះថ្នាក់ដោយករណីលង់ទឹកត្រូវថែរក្សាសុខភាពនិងមានអនាម័យល្អក្នុងការរស់នៅត្រូវត្រៀមឧបករណ៍ឲ្យបានគ្រប់គ្រាន់ក្នុងការប្រមូលផលនារដូវវស្សាឆ្នាំនេះឲ្យទាន់ពេលវេលាអំណោយដែលបានចែកជូនក្នុងមួយគ្រួសារទទួលបានអង្ករ3គីឡូក្រាមមី1កេសទឹកស្អ៊ី6ដបត្រីខ10កំប៉ុងកន្ទេលជាប់បត់1ខិត1កញ្ចប់មានមុង1ភួយ1ក្រមា1ស្រង់1ថវិកា50000រៀលដែលឡាយគ្រួសាររងគ្រោះធ្ងន់ទទួលបានបន្ថែមកៅស៊ូតង់1ធុងទឹកជ័រ1ឆ្នាំងបាយឆ្នាំងសម្ល2ថវិកា20000រៀលសម្រាប់គ្រួសាររងគ្រោះស្រាលទទួលបានថវិកា60000រៀលសម្រាប់ទិញសម្ភារៈជួសជុលផ្ទះ